ំលឹកអនាគតខ្មែរ3ទឹកអ្នកពជាស្វាគមន៍ស្រាស្រាលពីអូរៀបាទទុតវេស្វាគមន៍មកវិញដូចគ្នាពីសុខសកលបាទទុតវេពីអូរៀបាទទុតតាមរបស់សុខសកលទុតផ្លាក់សំទៅពីអូរៀបាទសុខសកលញញឹមរក្សាចំហមួយសិនលុកវេជារបស់អូរៀបាទទុតតាមពីសុខសកលទុតកាពីអូរៀបាទលោកជ្វេរបស់អូរៀលោកជ្វេរបាទតតាំងពីសុខសកលបាទអ្នកមួយពីដូចគ្នាជ្វេររបស់សុខសកលលោកជ្វេរតតាំងមកវិញពីសុខសកលក្នុងទីលលោកជ្វេរស្រាប់ស្រាប់ពីអូរៀបាទអ្នកលេងចំណាត់ដៃលោកពីបងចាក់បបាយចេញសិនលោកជួយមិនដៃរបស់អូរៀតោះស្ដាប់មកវិញពេលសុខសកលបាទគ្រាបាទគ្រាលុញចាក់ទៅគុំជិះគុំជ្វេងស្រាលរបស់អូរៀជិះគុំរបស់អូរៀជិះគុំស្ដាប់មកវិញពេលសុខសកលបាទលោកអញ្ញាណក៏បបាយThank you.
បាទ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